ថ្ងៃមួយប្រធានក្រុមហ៊ុនដ៏ធំម្នាក់បាននាំភរិយារបស់គាត់ទៅកាន់ក្រុមហ៊ុនជាមួយភរិយារបស់គាត់ក៏មានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដែលនាងបានឃើញអ្នកបោសសម្អាតដែលទើបតែចូលថ្មីម្នាក់នៅទីនោះភ្លាមនោះនាងក៏បានប្រាប់ទៅកាន់ស្វាមីរបស់នាងថាបងដឹងទេអ្នកបោសសម្អាតម្នាក់នោះធ្លាប់ជាសង្សារដំបូងរបស់អូនពេលបានឮដូច្នេះប្រធានក្រុមហ៊ុនម្នាក់នោះក៏បាននិយាយចំអកទៅកាន់ភរិយារបស់គាត់ថានាងពិតជាសំណាងណាស់ដែលបានមករៀបការជាមួយនឹងខ្ញុំបើមិនដូច្នោះទេនាងនឹងបានត្រឹមតែជាប្រពន្ធរបស់អ្នកបោសសម្អាតប៉ុណ្ណោះភរិយារបស់គាត់ញញឹមបន្តិចហើយក៏តបវិញថាតាមពិតបងទេតាដែលមានសំណាងបានរៀបការជាមួយនឹងអូនកុំអីបុរសបោសសម្អាតម្នាក់នោះនឹងក្លាយទៅជាប្រធានក្រុមហ៊ុនហើយបងក៏ប្រហែលជាអាចធ្លាក់ខ្លួនធ្វើជាអ្នកបោសសម្អាតម្នាក់ក៏ថាបានតើបងចាំទេថាស្ត្រីមួយណាដែលតែងតែជួយចាំផ្ដល់កម្លាំងចិត្តនិងភាពកក់ក្ដៅរាល់ពេលដែលបងជួបឧបសគ្គម្ដងហើយចង់បោះបង់ចោលនៅរាល់ក្តីស្រមៃរបស់ខ្លួននោះមនុស្សយើងគ្រប់គ្នាមិនអាចនឹងសម្រេចជោគជ័យណាមួយបានដោយឯងនោះឡើយទោះតិចក្តីច្រើនក្តីដោយចំពោះឬដោយប្រយោលយើងតែងតែមានការពឹងផ្អែកទៅលើអ្នកដែលនៅជុំវិញខ្លួនយើងជានិច្ចជាពិសេសនោះគឺគ្រួសាររបស់យើងដែលតែងតែនៅចាំជួយទំនុកបម្រុងផ្ដល់កម្លាំងចិត្តនិងក្តីស្រឡាញ់ដ៏ឥតមានលក្ខខណ្ឌឡើយដូច្នេះហើយយើងមិនគួរឆ្លុះវង្វេងនឹងភាពជោគជ័យរបស់ខ្លួនរហូតដល់ភ្លេចគោរពនិងឲ្យតម្លៃអ្នកដែលនៅជុំវិញខ្លួននោះឡើយព្រះសម្មាសម្ពុទ្ធនៃយើងក៏ធ្លាប់បានបង្រៀនឲ្យយើងចេះគោរពទិសទាំង6ដែលតំណាងឲ្យអ្នកដែលនៅជុំវិញខ្លួនយើងផងដែរទិសខាងកើតគឺតំណាងឲ្យមាតាបិតាទិសខាងត្បូងគឺតំណាងឲ្យគ្រូអាចារ្យទិសខាងលិចតំណាងឲ្យកូនប្រពន្ធទិសខាងជើងតំណាងឲ្យមិត្តភក្តិទិសខាងក្រោមតំណាងឲ្យអ្នកដែលធ្វើការក្រោមអាវាតហើយចុងក្រោយគឺទិសខាងលើដែលតំណាងឲ្យសាមណព្រាហ្មណ៍កុំអាងខ្លួនមានមើលងាយអ្នកក្រកុំអាងខ្លួនសមើលងាយអ្នកខ្មៅកុំអាងខ្លួនប្រាជ្ញមើលងាយអ្នកខ្លៅកុំអាងខ្លួនត្រូវមើលងាយអ្នកខុសកុំអាងខ្លួនប្រុសមើលងាយស្ត្រីកុំអាងខ្លួនប្តីមើលងាយប្រពន្ធកុំអាងខ្លួនខ្លាំងមើលងាយអ្នកទន់កុំអាងទ្រព្យធនមើលងាយអ្នកខ្សត់